الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه وسلم تسليما كثيرا. أما بعد، السلام عليكم ورحمة الله وبركاته. مبون بو إسلام جدي كروب ربعان يدن هيت هكا سر الله ربح نبي صلى الله عليه وسلم تو جمبوه أمات كي الله سبحانه وتعالى بان براب هاي នាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានសម្ដែងតាមរយៈអខ្លាកអត្តចរិតនិងអវយវ័យផ្សេងទៀតជាពិសេសគឺការលះបង់នូវទ្រព្យសម្បត្តិរបស់លោកពេលវេលាកម្លាំងកាយហើយនិងអវយវ័យសពបែបយ៉ាងដើម្បីអ៊ូម៉ាត់ដោយគាត់មិនបានទៀមទានិងចង់បានអវ័យដែលមាននៅក្នុងឌុនយ៉ានោះទេអញ្ចឹងលទ្ធផលនៃកិច្ចប្រឹងប្រែងរបស់នាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំឃើញថាមនុស្សលោកជាច្រើនបានទទួលការហ៊ីដាយ៉ាពីអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាហើយពួកគេរួចផុតពីភាពអនកាចេញទៅរកភាពភ្លឺស្វាងចេញពីភាពល្ងង់ខ្លៅទៅកាន់ភាពដែលមានចំណេះវិជ្ជានេះគឺជាអ្វីដែលណាប៊ីសល្លឡោះអាឡៃហ៊ូវ៉សាឡាំបានលះបង់និងបានតស៊ូហើយនិងបានព្យាយាមធ្វើដូច្នោះដែរពួកសាហាបនៅពេលដែលពួកគេបានឃើញនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំធ្វើបែបនេះគឺពួកគេក៏មិនរុញរានៅក្នុងការតាមហើយនឹងលះបង់ទាំងទ្រព្យសម្បត្តិអាយុជីវិតក៏ដូចជាកម្លាំងពេលវេលាហើយនឹងអ្វីៗផ្សេងៗទៀតដើម្បីធ្វើយ៉ាងណាឲ្យអ្វីដែលជាគោលបំណងរបស់នាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំឈានទៅដល់ទិសដៅមួយដែលគេចង់បានដែលលោកចង់បានឈានទៅដល់ទិសដៅមួយដែលត្រូវតែសម្រាប់ឲ្យបាននៅទិសដៅដែលនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំចង់បាននឹងដាក់កំណត់អញ្ចឹងនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកមិនដែលបានចង់បានអ្វីដូចជាទ្រព្យសម្បត្តិដូចជាអ្វីផ្សេងផ្សេងនោះទេនៅក្នុងឌុនយ៉ាអ្វីអ្វីគឺលោកទីមទាធ្វើយ៉ាងណាឲ្យយើងយល់អំពីម៉ាណាកាលីម៉ាឆាហាដាធ្វើតាមនៅអ្វីដែលគាត់បាននាំមកដូចជាកាយវិការនៅក្នុងការធ្វើអ៊ីបាដិតដូចជាឈប់និងតបខ្លួនមិនទៅប្រព្រឹត្តអ្វីឲ្យខុសឆ្គងអំពីអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាមិនចូលចិត្តឬក៏មិនចង់ឲ្យធ្វើនិយាយរួមគឺយើងត្រូវរស់នៅក្នុងច្បាប់របស់អល់ឡោះស៊ុបហានាហ៊ូវ៉តាឡានោះហើយគឺជាការពេញចិត្តនិងការចង់បានរបស់នាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំតកតងជាមួយនឹងរឿងនេះគឺយើងឃើញថាការលះបង់របស់នាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំខ្ពស់ហើយក្នុងនោះក៏មានព្រឹត្តិការណ៍មួយដែរគឺវាសម្ដែងចេញនៅការលះបង់របស់ពួកសាហាបយ៉ាងខ្ពស់ដើម្បីផ្សព្វផ្សាយនូវសុណះរបស់នាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបន្ទាប់ពីគាត់បានចែកឋានឬក៏លាចាកលោកនេះទៅហើយដើម្បីបន្តដឹកនាំអ៊ូម៉ាត់ឆ្ពោះទៅរកការជោគជ័យពីឌុនយ៉ារហូតដល់អាខិរ៉ាត់ហើយដើម្បីការពារនូវសុណះក៏ដូចជាច្បាប់របស់អល់ឡោះស៊ុបហានាហ៊ូវ៉តាឡាធ្វើយ៉ាងណាឲ្យវាមានការស្ថិតស្ថេរពីឌុនយ៉ារហូតដល់អាខិរ៉ាត់នេះគឺជាការចង់បានរបស់ពួកសាហាបរ៉ាឌីយ៉ាឡោះអានហ៊ុំបន្ទាប់ពីណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានសម្ដែងប្រាប់និងជំរុញពួកគេឲ្យធ្វើយ៉ាងណាសាសនាមួយនេះគឺត្រូវតែដល់មនុស្សគ្រប់រូបនៅក្នុងអាឡាមឌុនយ៉ាក្នុងនោះគឺយើងមានព្រឹត្តិការណ៍មួយដែលសម្ដែងឲ្យឃើញថាគេគឺមានការលះបង់ខ្ពស់ដើម្បីសុណះរបស់ណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដើម្បីបន្ទូលរបស់អល់ឡោះស៊ុបហានាហ៊ូវ៉តាឡាខ្ពងខ្ពស់ហើយដើម្បីធ្វើឲ្យវាសោះសាយទៅកាន់មនុស្សទាំងអស់
ក្នុងនោះគឺមានព្រឹត្តិការណ៍របស់អានាស់បិននាឌរីរ៉ាឌីយ៉ាឡោហ៊ូអានហ៊ូនៅពេលដែលគាត់បានចូលរួមធ្វើសង្គ្រាមជាមួយនឹងនាប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំនៅអ៊ូហ៊ុដអានាស់បិននាឌររ៉ាឌីយ៉ាឡោហ៊ូអានហ៊ូគឺគាត់មិនបានចូលរួមធ្វើសង្គ្រាមជាមួយនឹងនាប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំនៅបាដរនោះទេហើយការដែលគាត់មិនបានចូលរួមនេះគឺគាត់បាននិយាយប្រាប់នាប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំថាប្រសិនបើអល់ឡោះស៊ុបហានាវ៉ាតាឡាបង្ហាញនៅការប្រាថ្នារបស់គាត់នៃការចូលរួមសង្គ្រាមនោះនោះមនុស្សទាំងអស់នឹងបានដឹងហើយនឹងបានឃើញនៅអ្វីដែលគាត់ប្រាថ្នាមានន័យថាគាត់សោកស្ដាយដែលគាត់មិនបានចូលរួមនៅក្នុងសង្គ្រាមបាដរក៏ប៉ុន្តែបើមានសង្គ្រាមលើក្រោយឬក៏ការធ្វើសង្គ្រាមលើក្រោយជាមួយនឹងនាប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំគឺគាត់សូមពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាឲ្យបង្ហាញនៅក្តីប្រាថ្នារបស់គាត់ហើយនឹងទង្វើរបស់គាត់នៅក្នុងសង្គ្រាមដែលពិតប្រាកដនេះតើឲ្យមនុស្សជាបានឃើញផងអញ្ចឹងគាត់អាចបានចូលរួមទេសង្គ្រាមបាដរគឺកើតឡើងនៅក្នុងខែរ៉ាម៉ាដនហើយសង្គ្រាមនៅអ៊ូហ៊ុដនេះគឺក្រោយគ្នាប្រហែលជាមួយឆ្នាំមួយខែគឺនៅក្នុងខែ Shawwal ហើយគាត់ក៏បានមកចូលរួមនៅទីនេះចូលរួមនៅក្នុងអ៊ូហ៊ុដនេះគឺសាអ៊ដបិននាដរគឺគាត់បានធ្វើការច្បាំងឲ្យអស់ពីសមត្ថភាពដោយនៅពេលនោះយើងដឹងហើយថាដំបូងឡើយគឺពួកមូស្លីមូនរបស់យើងជាអ្នកមានប្រៀបទៅលើពួកមូស្រីគីនក៏ប៉ុន្តែដោយសារមិនបានស្ដាប់តាមបទបញ្ជារបស់នាប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំធ្វើឲ្យអ៊ីស្លាមយើងរៀងទន់ខ្សោយនៅពេលដែលអ៊ីស្លាមយើងរៀងទន់ខ្សោយហើយឃើញថាតបរៀងបាក់ដំណឹងដែលថានាប៊ីសល្លឡោហ៊ូអាឡៃហ៊ីវ៉ាសាឡាំស្លាប់ក៏បានលេចឮមកដល់អ្នកនៅក្នុងជួរសង្គ្រាមហ្នឹងនៅក្នុងជួរសាយត្រៀមឬកំពុងតែប្រយុទ្ធនៅពេលនោះធ្វើឲ្យសហបាមួយចំនួនគឺគាត់បោះបង់នៅការប្រយុទ្ធប្រឆាំងហ្នឹងដោយអង្គុយស្ងៀមតែម្ដងពេលនោះសាអ៊ដបិននាដរដែលគាត់កំពុងតែធ្វើភ្ជុះធ្វើភ្លៀងនៅក្នុងសង្គ្រាមដោយការតស៊ូហ្នឹងគឺក៏បានសួរទៅក្រុមអ្នកដែលបានអង្គុយនឹងថាហេតុអ្វីអ្នកទាំងអស់គ្នាអង្គុយហើយអ្វីទៅដែលនាំឲ្យអ្នកទាំងអស់គ្នាអង្គុយអ្នកដែលអង្គុយហើយនឹងឈប់ដោយបោះបង់ដាវចោលនោះក៏បានឆ្លើយមកវិញថារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានស្លាប់ហើយអញ្ចឹងពួកយើងអត់មានអ្វីដែលត្រូវតស៊ូទៀតនោះទេសាអ៊ដបិននាដររ៉ាឌីយ៉ាឡោហ៊ូអាន់ហ៊ូនៅពេលដែលឮបែបនេះគាត់ក៏បាននិយាយទៅកាន់អ្នកទាំងនោះថាចោះជីវិតដែលអ្នកទាំងអស់គ្នាត្រូវរស់បន្ទាប់ពីរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទៀតនោះតើអ្នកទាំងអស់គ្នាត្រូវធ្វើដូចម្ដេចតើអ្នកទាំងអស់គ្នាត្រូវរស់ដល់យ៉ាងម៉េចបន្ទាប់ពីរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបាត់បង់ជីវិតទៅនោះអញ្ចឹងព័ត៌មានដែលទទួលបានថារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំត្រូវបានគេសម្លាប់នៅក្នុងសង្គ្រាមនោះមួយក្រុមគឺពួកគេបោះបង់ក៏ប៉ុន្តែសាអ៊ដបិននាដរដែលគាត់បានប្រាថ្នាហើយសូមពីអល់ឡោះស៊ុបហានាវ៉ាតាឡាឲ្យបង្ហាញការប្រាថ្នារបស់គាត់ដល់ជនមូស្លីមីនទូទៅឲ្យបានឃើញដែលថាប្រសិនបើគាត់បានចូលនៅក្នុងសង្គ្រាមនឹងគឺគាត់អត់បានបោះបង់ចោលនៅការទប់ទល់និងការប្រយុទ្ធប្រឆាំងជាមួយនឹងពួកមូស្រីគីនោះទេដោយឡែកគឺគាត់នៅតែគិតបន្តថាកាលីម៉ា
បន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាឡាដែលមាននៅក្នុងអាយ៉ាត់កូរ៉ានដែលមាននៅក្នុងកូរ៉ានស៊ុនណះរបស់នាប៊ីសល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំដែលគាត់បានចេះបានដឹងហើយនឹងបានប្រាប់មកពួកសាហាបមិនមែនត្រឹមមិនមែននៅត្រឹមគាត់ហើយនឹងរ៉ាស៊ូលឡោះសល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំស្លាប់គឺគាត់ស្លាប់ទៅជាមួយគឺអត់ទេគឺត្រូវតែតស៊ូដើម្បីបន្តយកកាលីម៉ះរបស់អល់ឡោះស៊ុបហានាហូវតាឡាយកទៅផ្សព្វផ្សាយស៊ុនណះរបស់នាប៊ីសល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំចាំបាច់ត្រូវតែរៀលដាលនិងរីកសុខសាយទៅកាន់មនុស្សលោកដទៃទៀតបើទោះជារ៉ាស៊ូលឡោះសល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំអស់ជីវិតនេះគឺក្តីប្រាថ្នារបស់គាត់អញ្ចឹងចំណុចនេះហើយគឺជាចំណុចដែលថាសហាបើគឺគេលះបង់ខ្ពស់ដើម្បីធ្វើការការពារស៊ុនណះហើយនឹងធ្វើការផ្សព្វផ្សាយនៅច្បាប់របស់អល់ឡោះស៊ុបហានាហូវតាឡាពីព្រោះនេះគឺជាគោលបំណងតែមួយគត់របស់នាប៊ីសល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំដែលយើងទាំងអស់គ្នាធ្លាប់បានឃើញហើយថាតើទ្រព្យសម្បត្តិរបស់ខាឌីយ៉ាដែលជាប្រពន្ធទី1របស់គាត់នឹងមានដល់កម្រិតណាអាប៊ូបាការ៉ាឌីអល់ឡោះអានហ៊ូមានដល់កម្រិតណាប៉ុន្តែពួកគេបានលះបង់ហើយនប៊ីសល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំនៅពេលដែលស្លាប់សួរថាមានអ្វីយកទៅជាមួយអញ្ចឹងគាត់អត់មានចង់បានអ្វីទេនៅរឿងទាំងអស់នេះគឺចង់បានតែការសោះសាយនៅច្បាប់របស់អល់ឡោះស៊ុបហានាវតាឡានិងស៊ុនណះរបស់លោកហើយនឹងអ្វីអ្វីដែលអ្នកអ៊ីស្លាមបានទទួលគឺស៊ុនណះហើយនឹងអនុវត្តតាមនៅអ្វីដែលជាភាពត្រឹមត្រូវដែលមាននៅក្នុងគីតាបនិងសុណះរបស់លោកសហាបារ៉ាឌីអល់ឡោះអានហ៊ូយុលអំពីសាច់រឿងទាំងអស់នេះជាក់ស្ដែងគឺសាអាតប៊ិនណាឌីរណាប៊ិនណាឌីររ៉ាឌីអល់ឡោះអានហ៊ូអញ្ចឹងគាត់ធ្វើការប្រឆាំងប្រយុទ្ធជាមួយនឹងពួកមុស្រីគូនបន្តទៀតនៅក្នុងសង្គ្រាមអូហុតនឹងគាត់ប្រយុទ្ធប្រឆាំងរហូតទៅដល់ណារហូតទៅដល់ជួបសាអាតប៊ិនមូអាសរហូតទៅដល់ជួបសាអាតប៊ិនមូអាសសាអាតប៊ិនមូអាសនឹងគាត់បានសួរថានេះឯងឈ្មោះទៅណានេះឯងឈ្មោះទៅណាគាត់ថាគឺគាត់ត្រូវតែបន្តដំណើរទៅមុខច្បាំងជាមួយនឹងពួកមុស្រីគីនហើយនៅពេលនោះគឺគាត់បានទូអើទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាដោយការសូមអភ័យទោសអល់ឡោហ៊ុមម៉ាអ៊ីនីអាតាឌីរូអ៊ីឡៃកាមីម៉ាសនាហើអ៊ូឡាមានន័យថាគាត់យ៉ាអល់ឡោះខ្ញុំសូមអភ័យទោសអំពីអ្វីដែលពួកសាហាបមួយចំនួនបានធ្វើមានន័យថាឈប់ច្បាំងក្រោយមកទៀតអល់ឡោហ៊ុមអ៊ីនីអាបារ៉ូអ៊ីឡៃកាមីម៉ាសនាហើយយ៉ាអល់ឡោះខ្ញុំលះបង់អ្វីទាំងអស់ដើម្បីអល់ឡោះស៊ុបហានាហូវតាឡានៅអ្វីដែលពួកគេបានធ្វើមានន័យថាពួកមូស្រីគូនគាត់ថាគាត់លះបង់ដើម្បីអល់ឡោះនៅអ្វីដែលពួកមូស្រីគូនបានធ្វើនេះបើពួកមូស្រីគូនធ្វើបែបនេះគឺគាត់ត្រូវតែលះបង់ដើម្បីអល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងទីឃ្លានេះគឺសាអាតប៊ិនមូអាសជាអ្នកលឺផ្ទាល់អញ្ចឹងគាត់ចេះតែច្បាំងបន្តរហូតទៅដល់មុខនៅជួរខ្សែត្រីមរហូតដល់ចុងក្រោយសាអាតប៊ិនណាដរឬក៏សាអាតប៊ិនណាដរីរ៉ាឌីអល់ឡោះអានហ៊ូត្រូវបានគេចាក់សម្លាប់ហើយនឹងស្នាមរបួសដែលមាននៅលើខ្លួនរបស់គាត់នឹងគឺជាង80មុខរបួសដែលនៅក្នុងនោះមានព្រួយមានផ្លែដាវហើយនឹងមានលំប៉ែរហូតដល់ថាសហាបណាម្នាក់ក៏មិនបានស្គាល់សាអាតប៊ិនណាដរីរ៉ាឌីអល់ឡោះអានហ៊ូគឺអត់ស្គាល់តតែសោះពីព្រោះអីពីព្រោះពួកមុស្រីគូននៅពេលដែលបានសម្លាប់គាត់ហើយណានៅពេលដែលបានសម្លាប់គាត់ហើយគឺពួកគេបានកាត់ដៃកាត់ជើងកាត់ច្រមុះកាត់វះនៅលើមុខហើយនឹងដងខ្លួនរបស់គាត់អញ្ចឹងវាជាង80ណាជាង80រហូតដល់គេមើលមិនស្គាល់រហូតថាមើលមិនស្គាល់នឹងតាអ្នកណាជាអ្នកស្គាល់គឺពោះមួយស្រីរបស់គាត់មានន័យថាប្អូនស្រីរបស់គាត់ដែលមានឈ្មោះហៅថារយវៀកនឹងគឺជាអ្នកស្គាល់ស្គាល់នឹងស្គាល់តាមរយៈអីគេ
ស្គាល់តាមរយៈម្រាមដៃរបស់គាត់តែប៉ុណ្ណោះអ្វីដែលបងអូនស្រីរបស់គាត់បានស្គាល់គាត់ហ្នឹងគឺដោយសារម្រាមដៃរបស់គាត់អញ្ចឹងមានន័យថាសហាបផ្សេងផ្សេងនៅពេលដែលគាត់បានប្រយុទ្ធប្រឆាំងយ៉ាងខ្លាំងរហូតដល់ពួកមូស្រីគូនបានវះបានចាក់ធ្វើឲ្យសោះសាច់របស់គាត់រហូតដល់មើលមិនស្គាល់នេះគឺនៅសល់តែដៃប៉ុណ្ណោះដែលធ្វើឲ្យបងអូនស្រីរបស់គាត់ស្គាល់ក្រោយមកអានសរ៉ាឌីយ៉ាឡោះអានហ៊ូគឺបាននិយាយទៅកាន់ណាប៊ីយើងសល្លឡោះក្រោយមកសាអាតប៊ិនមូអាសរ៉ាឌីយ៉ាឡោះអានហ៊ូគាត់ក៏បាននិយាយថាហើយនិយាយទៅកាន់ណាប៊ីយើងសល្លឡោះអៃរីហ៊ូសាឡាំថាយ៉ារ៉ាស៊ូលឡោះអ្វីដែលគាត់បានធ្វើគឺខ្ញុំពិតជាមិនអាចបានធ្វើនោះទេអ្វីដែលគាត់មានសមត្ថភាពធ្វើគឺខ្ញុំពិតជាមិនមានសមត្ថភាពធ្វើដូចគាត់នោះទេនេះគឺជាការសារភាពរបស់សាអាតប៊ិនមូអាសក្រោយមកគាត់ក៏បានស្លាប់ទៅហើយអ្នកដែលស្គាល់គឺមានតែប្អូនស្រីរបស់គាត់តែប៉ុណ្ណោះអញ្ចឹងចំណុចផុសតាំងដែលលើកយកមកនិយាយនៅក្នុងពេលនេះគឺចង់បញ្ជាក់ថាការតស៊ូរបស់សហាបដើម3សុនណាដើម3ណាប៊ីដើម3ច្បាស់របស់អល់ឡោះស៊ុបហានាហូវ៉ាតាឡានៅកន្លែងណានៅពេលដែលគាត់ជួបមនុស្សមួយក្រុមឮថាណាប៊ីស្លាប់គឺឈប់តែម្ដងក៏ប៉ុន្តែសម្រាប់គាត់បានសួរទៅវិញថាអ្នកណាឬក៏អ្វីដែលនាំឲ្យអ្នកទាំងអស់គ្នាអង្គុយហើយចាហើយតាអ្នកឯងទាំងអស់គ្នាត្រូវរស់ដូចម្ដេចបន្ទាប់ពីរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសលាមស្លាប់ទៅអញ្ចឹងទោះស្លាប់ឬមិនស្លាប់គឺត្រូវតែតស៊ូដើម្បីធ្វើយ៉ាងណាឲ្យមានអាយុជីវិតហើយនឹងការពីនសុនណានឹងច្បាប់របស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសលាមដែលអល់ឡោះស៊ុបហានាវ៉ាតាឡាប្រើគាត់នឹងឲ្យមដអវ៉ាហើយនឹងប្រើគាត់នឹងឲ្យមកផ្សព្វផ្សាយគឺយើងត្រូវតែបន្តអញ្ចឹងជីវិតរបស់គាត់គឺអស់តាំងពីពេលនោះមករហូតដល់អានាសប៊ិនម៉ាលិកដែលជាអ្នករ៉ាវីនឹងគឺអ្នករាយការណ៍ហាឌីសនឹងគឺគាត់បានថាមីណាលមុមីនីនអាយ៉ាត់ដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបាននិយាយឬបានមានបន្ទូលនៅក្នុងគម្ពីរអល់កូរ៉ានមួយនឹងគឺនិយាយសម្ដៅទៅលើសាអាតប៊ិនបណ្ណាឌរីរ៉ាឌីអល់ឡោះអានហូក្នុងនោះគឺមានមីណាលមុមីនីនារីយ៉ាលុនសដកូម៉ាអាហដឡោះអាឡៃអញ្ចឹងនៅក្នុងចំណោមអ្នកដែលមានអ៊ីម៉ានមានន័យពួកអ្នកដែលចូលច្បាំងឬនៅក្នុងចំណោមអ្នកដែលមានអ៊ីម៉ាននៅក្នុងចំណោមពួកសាហាបហ្នឹងគឺមានបរោះដែលគេនឹងកាលណានិយាយយ៉ាងម៉េចគឺគេធ្វើយ៉ាងចឹងជាមួយនឹងការសន្យាទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាដែលគេបានសន្យាហ្នឹងមានន័យថាគេធ្លាប់និយាយសន្យាជាមួយនឹងអល់ឡោះស៊ុបហានាហូវ៉ាតាឡាយ៉ាងម៉េចគឺគេធ្វើបែបហ្នឹងអញ្ចឹងអល់ឡោះស៊ុបហានាហូវ៉ាតាឡាបញ្ចុះមកប្រាប់វិញណាមីណាលមុមីនីនរីយ៉ាលុនសដកូម៉ាអាហដុលឡោះណានៅក្នុងចំណោមអ្នកដែលមានអ៊ីម៉ានគឺមានបរោះដែលគេនិយាយពិតនៅអ្វីដែលគេបានសន្យាជាមួយនឹងអល់ឡោះស៊ុបហានាហូវ៉ាតាឡាអញ្ចឹងអល់ឡោះចោះមកវិញណាបើចោះប្រាប់មកវិញនៅក្នុងអាយ៉ាតគូរ៉ានអញ្ចឹងអានេះក៏ថាអាយ៉ាតនេះគឺសំដៅទៅលើសាអាតប៊ិនណាដារីដែលគាត់បានលះបង់នៅអាយុជីវិតរបស់គាត់ដើម្បីសុនណាដើម្បីណាប៊ីដើម្បីច្បាប់អល់ឡោះស៊ុបហានាហូវ៉ាតាឡាបើទោះជាលេចលឺថាណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានស្លាប់និងត្រូវបានគេសម្លាប់នៅក្នុងសង្គ្រាមនោះក៏ដោយជាងនេះគឺជាព្រឹត្តិការណ៍មួយបងប្អូនពុះមួយអ៊ីស្លាមជាទីគោរពរាប់អានដើម្បីឲ្យយើងយកមកពិចារណាថាប៉ុណ្ណាទៅការលះបង់របស់ពួកសាហាបេហើយនឹងប៉ុណ្ណាទៅការយកចិត្តទុកដាក់ប៉ុណ្ណាទៅការដែលចង់ឲ្យអ៊ីស្លាមដែលណាប៊ីសល្លឡោះអាឡៃវ៉ាសាឡាមនាំមកនេះបានរីកសុខសាន្តជាងទាំងនេះគឺជាផុសតាំងសង្ឃឹមថាយើងទាំងអស់គ្នានឹងយកទៅពិចារណាហើយនឹងយើងបង្កើននូវអ៊ីម៉ានរបស់យើងក្នុងការធ្វើ
ធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាជួយផ្សព្វផ្សាយសុនណះរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំការពារកុំឲ្យមានអ្នកមកបន្លំនៅអ្វីដែលជាសុនណះពិតប្រាកដពីនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទីនេះហើយគឺជាការលះបង់ខ្ពស់របស់យើងនៅពេលដែលយើងមិនបានចូលទៅក្នុងសមរភូមិដោយពួកសហាបាសុបហានកលោមមហាមឌីកាអាឈាដូអឡាអ៊ីឡាហិលឡាអន្តាស្តោហ្វីរូកាវ៉ាទូប៊ូអ៊ីឡៃវ៉ាសល្លឡោះអាឡានប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីហ៊ីអិចម៉ាអ៊ីន